ាយចម្រើនពរញាតិញោមពុទ្ធបរិស័ទនៅក្នុងថ្ងៃនេះវត្តនិព្វានសុវណ្ណពលលឹងបានប្រកបនៅកម្មវិធីនំជុំញាតិក៏ឲ្យមានកម្មវិធីច្រើនមានកម្មវិធីវិចនំកម្មវិធីសម្ដែងធម៌ទេសនាកម្មវិធីលេងជាពិសេសជាបៃឬក៏ស្មូតអីមានចូលទៅមើលមកបានដល់ណោះបងហើយចាំទៅមើលខាងក្នុងមេធំអូនលើក្រោយពេលដែលយើងនេះកន្លែងសង្កសាទីក្នុងការដែលយើងនឹងលេងសាងឲ្យបាទលបែងរួមជាមួយនឹងរង្វាន់អញ្ចឹងរង្វាន់នឹងលបែងរបស់យើងគឺយកចេញអំពីពេជ្រទាំងអស់នោះរួមជាមួយនឹងចំណេះដឹងទូទៅដែលតកតជាមួយនឹងជួនជំបត្តិអញ្ចឹងខ្មែរបានកុំព្រឹកបាទជួនក៏ត្រាទុកបាទដើម្បីឲ្យពិជនយុវនារីរបស់យើងនឹងជាខាងមុខបងប្អូនបាទនេះគ្រឿងបាទគ្រឿងទេសដើម្បីកុំឲ្យខាតពេលវេលាយូរកម្មវិធីជាបន្តរបស់យើងគឺជាការប្រគំនៅចាប៉ីដងវែងបាទនេះវិញបានដៃទេសនាចាប៉ីដងនំនំព្រមជេកទៅនឹងបាទអូខេអញ្ចឹងឯងបានមើលរៀបរាប់នេះនេះនេះជាគ្រឿងគ្រឿងសម្រាប់វិចនំ4មុខមានសំចេកសំជ្រូកនំបត់ហើយនំកូននេះមុនដល់មុនដល់បានចេញជានំហើយសម្រាប់ខាងនេះគឺគ្រឿងដែលយើងបាន5យើងបានធ្វើហើយមុននឹងយកទៅចាប់ដើមវិចអញ្ចឹងមានដូចជាស្តាយបាយកតនាបកតនាបលាយជាមួយនឹងស្តែកអង្គុយសមកសាយតនាបហើយនៅសាច់ជ្រូក3ជាន់នេះស្នូលបំបត្តិនេះស្នូលនំកងងាយទេបាទហើយនេះស្ករត្នោតយើងសម្រាប់យើងយកតកោជាមួយនឹងសាច់ដូងដើម្បីបានជាស្នូលយកទៅពីផ្សារអញ្ចឹងដល់ច្រើនបានទូទៅចាប់ដៃចាប់ដើមតារួចជាតិរបស់យើងទៀតហ្នឹងកម្មខ្លួនឯងចង់ជាប់ឬមិនជាប់បាទចង់អានេះ sponsor sponsor នេះជាមួយមីងមីងរបស់យើងនៅខាងក្រៅគាត់នឹងវិញនំពីរបៀបនៅក្នុងការវិញសមតើធ្វើម៉េចឲ្យសមរបស់យើងនេះនំគោមវិញនំគោយើងនេះនំផលបាទបើនំគោមតើតានេះគាត់នំជេកតើតែបើចឹងថាអញ្ចឹងអាចចូលទៅក្នុងការហាត់ឧស្សាហ៍មកហាត់នោះហ៎នំសមរួមជាមួយនឹងការបាទចាត់ការនៅខាងនេះបាទតោះដល់បងលូលូបាទនៅក្នុងការហាត់ចាត់ការបាទចឹងបងប្អូនរបស់ខ្ញុំជឿចូលរួមនៅក្នុងការចាត់ការពីព្រោះថាយើងធ្លាប់ទៅទីការហើយឥឡូវយើងមកចាត់តលដៃបាទរួចជាថប់ស្ទីបាទអញ្ជើញចូលរួមហាត់ទាំងអស់គ្នាបាទលើកពីនេះអាចទៅខាងរួមបាទភ្លុកនំរបស់យើងដែលមាននំជាបន្តបន្តរួមជាមួយនឹងបាទផ្លែមៀនដ៏ឈ្ងុយឆ្ងាញ់បាទមៀនខ្មែរបាទចាំបុកម៉ែបងប្អូនដែលមិនទាន់បានពិសាហាពេលព្រឹកអីបាទអាចទៅពិសាហាសម្រាប់របស់យើងនៅរួមភ្លុកនំបាទមានរសជាតិឆ្ងាញ់ខ្លាំងមែនទែនបាទដូចខ្មែររបស់យើងបាទយ៉ាងនំខ្មែរផែបបរជាតិបាទអញ្ចឹងយើងចូលរួមទាំងអស់គ្នាធ្វើនំអសមរួមជាមួយនឹងការទៅភ្លុកនំបាទនៅខាងឆ្វេងវេទិកាបាទចាអូនឯងស្មែហ៎នំភ្លុកនំបាទក្នុងការងារកំពុងតែរៀបចំបាទបន្តិចទៀតយើងនឹងចាប់ផ្ដើមនៅក្នុងការប្រគំនៃចាប់ផ្ដើមស្វែងរកនៃនំវិញនេះប្រោមុនអូនំនេះបាទខ្លួននេះបត់អីគេអញ្ចឹងអាទស្សនាបានអាមក3ជុំមិនទាន់បានម្ដុំបាទគុំបាទគុំនេះតែបាញ់ទៅមើលដាក់3ដុំមើលអត់ទាន់នៅរសជាតិមិនគេភ្លួគេដឹងថារសជាតិផ្អែមដល់សមនេះនេះយូនភ្លួមកណាកាន់ឲ្យចាំទៅអត់ឲ្យណែណែអូកណាភ្លួសមចេញ
ហ្នឹងហើយមិនឆានទេមិនឆានទេបាទឆានហើយកណាឆានម្ដងហ៎ចេះខាតទេអ្នកអូនដល់3មើលថ្ងៃញ៉ាំអីញ៉ាំយកចាប់ស្រាច់ចាប់មកចាប់មើលឈើដល់ឈើដល់អត់ហ្នឹងហើយ3មើលថ្ងៃញ៉ាំឈើញ៉ាំទីជាបាទប៉ុណ្ណឹងចាស់ណាស់កាន់កាន់ចាស់កាន់ឲ្យខ្ញុំហ្នឹងហើយកាន់ហ្នឹងហ្នឹងអខ្ញុំត្រូវហ្នឹងហើយអូតែមិនតំចេកហើយចន់នោះមិនបាច់ជួយបាច់ជួយនេះអូក៏ក៏ហ្នឹងមើលមើលណោះវិញអ្នកវិញបែកញើសហើយបានមួយនៅនេះនំអីគេហ្នឹងនំប៉ាក់ម្សៅអូនេះអ្នកវិញបាយវិញចឹងបានឆ្ងាញ់អីគេនំអីគេហ្នឹងនំកបចាំរំខានគួរណាស់បានតែបានជើងទៅវងនៅក្នុងវត្តគ្រូតវងគុលតតែវត្តនេះមិនចឹងជុំបងរបស់ជុំញាតិរបស់យើងជុំជុំនេះជាលំដាប់ចាំកាប់ស្ងោហ្នឹងអូវិចមកពីនោះយកមកស្ងោហ្នឹងស្ងោកបយកដុំហ្នឹងអូវិចមកពីនោះអានេះងោឆ្អិនហ្នឹងប្រាច់លេឆ្អិនហ្នឹងណាគណានោះចាប់ដើមរៀងមកហ្នឹងហើយបិចនំជុំញៀតហ្នឹងនៅជុំនៅគុណវត្តកុលតឹងហ្នឹងហើយឥឡូវបានមានសមមានអីជុំយូរនេះបាត់រៀបចំដល់នេះគេរៀបណាគេរៀបអានេះឆ្អិននៅឆៅល្អមកឆៅរៀបរៀបអីឥឡូវខាងតែមុននេះមានចំណុចសំខាន់ដែលបង្ហាញបង្ហាញលើវិធីនៃការរៀបចំអញ្ចឹងកុំឲ្យខាតវាមកវិញថាវាជំនុំទាំងអស់គ្នាបាទអង្គអង្គរបស់យើងនេះគាត់រងចាំពុកម៉ែបងប្អូនទាំងអស់គ្នាយើងចូលរួមនៅក្នុងការបាទវិជ្ជនុំបាទបាយបាទសំជាជុំថាយើងចែកដីនេះទទួលបាននៅប័ណ្ណពិសោធន៍វិជ្ជនុំអញ្ចឹងយើងវិជ្ជនុំមួយមុខបន្តិចបានន័យថាអញ្ចឹងធុមួយតើចឹងណាហើយសំជេមួយតើចឹងទៅនំបាត់មួយទៅសង្គមមួយចឹងទៅហើយយើងទទួលបាននៅបទពិសោធន៍នៃការរៀនចាក់ផ្កាអំលីបទការជួយការជួយជាដើមឡាក់ហើយយើងអាចថតរូបអនុស្សាវរីយ៍ជុំគ្នាលក្ខណៈគ្រួសារលក្ខណៈសង្គមស្នេហាគូជីវិតជាដើមឡាក់ចឹងទៅចាំលោកភេទហើយដើម្បីយើងទុកឱកាសឲ្យពុទ្ធបរិស័ទដទៃដែលទើបតែជួយមកដល់ក៏ដូចជាបងប្អូនកុមារកុមារីផងក៏ដូចជាយុវជនយុវនារីយើងដែលបានទទួលយកនៅបទពិសោធន៍ថ្មីថ្មីនៅក្នុងការវិជ្ជនំជុំគ្នាចាវិជ្ជនំជាប់និស្ស័យហើយវិញ្ញុំជាមួយនឹងក្តីស្រឡាញ់ក្តីស្រឡាញ់សម្រាប់កម្ពុជាហើយទាំងទាំងអស់នេះសុទ្ធតែជាសកម្មភាពដែលបងប្អូនទាំងអស់គ្នាបានបង្ហាញនៅភាសាបៃតងក្តីស្រឡាញ់សម្រាប់កម្ពុជាក្តីស្រឡាញ់សម្រាប់សហគមន៍ជប៉ុនដែលជួយកម្ពុជានិងគាត់ទីក្រុងតូក្យូក៏ទទួលសំជួយនឹងសំជែកអូណាគូកំណត់អត់ទៅនំមកមកចេះអត់ញោមរៀនចេះអត់ចេះចេះណាវិញបានបួនដបអត់ទេ
កម្មវិធីកំណត់ឲ្យបានតាមរយៈ2ហ្នឹងចាពីចងស្អាតទេនំបត់នំបត់នំកឹងបត់ចេះហើយចេះសានមែនរៀនដូចគ្នាមិនមកដាក់ឲ្យយាយណាប៉ុណ្ណឹងទៅណាណាចាំជុំទៅអូនេះញោមស្រីណាអូស្រីពុកចាមដែរពុកចាមញោមពុកចាមតាមកមកមកគេមកញោមញោមលោកនេះម៉ាគឺមុខដូចលោកមុខដូចយ៉ាងវិចនំសំវិចនំច្រើនណាច្រើនប្រភេទនំខ្មែរនៃចាស់សិល្បៈលោកផៅលោកភៈនេះបានជួយវិយុបងកំពុងចាស់ញាតិញោមហ្នឹងហើយកម្មវិធីវិចនំស្លាប់ស្លាប់សម្រាប់វិចនំបងហើយដល់វិចនំហើយកន្លែងប្រកបកម្មវិធីច្រើនបងនៅក្រុមជ័យកន្លែងកម្មវិធីលោកដល់ដល់នេះដែរហើយមកគិត flow ទៅតិចកុំឲ្យគុំឲ្យគុំអត់ឯងមួយទៀតតំវើដល់អាមកហើយហ្នឹងអាម៉ៃអុយអាលីនហើយហ្នឹងអាលាក់សូមអរគុណច្រើនអ្នកញោមពុទ្ធបរិស័ទបានទស្សនានៅទិដ្ឋភាពវត្តអេកូទវ័នកុលតឹងក៏ដូចជាកម្មវិធីវិញ្ញុំជំនាញដែលបងប្អូនយុវជនយុវនារីក៏ដូចជាពុទ្ធបរិស័ទបងប្អូនចាស់ចាស់ហើយទាំងអស់គ្នាបានជួយចូលក្នុងកម្មវិធីវិញ្ញុំជំនាញនេះគឺថាពួកគាត់មិនមែនមកត្រឹមតែប៉ុណ្ណឹងទេគាត់មកគៀនជាការប្រសុំឲ្យបានគាត់ជួយមកនឹងឯងនោះគឺសូមអរគុណហើយការខ្វះខាតឬក៏ការមិនសមរម្យយ៉ាងណាក៏សំខាន់តែយ៉ាងវិញទៅរាល់ការបង្ហោះនៅវីដេអូនេះផងដែរបងចឹងសូមបញ្ចប់ប៉ុណ្ណឹងបាទ